ក្របีกាបកវត្តហាត់អ្នកលេងគុណខ្មែរកីឡូធុនកន្ត្រៃមាសចង្គងហោះព្រំសํานាងនឹងឡើងមកប្រកួតនៅលើសង្វិតរាជសីគុណខ្មែរក្នុងការប្រកួតលក្ខណៈម៉ារ៉ាតុងជាមួយនឹងជើងខ្លាំងមកពីប្រទេស3ផ្សេងទៀតសូម្បីតាសំ័យខ្លួនផ្ទាល់ក៏បាននិយាយថាជាការប្រកួតដ៏តានតឹងដែរហ្គែនស្បឺឆ្លាញ់គុណខ្មែរចូលរួមលទ្ធស្ទួយគុណខ្មែរដល់កម្រិតពិភពលោកជាមួយនឹងបាយកភិបរាជសីទាំង4ក្នុងការប្រកួតលក្ខណៈម៉ារ៉ាតុនប្រភេទទម្ងន់80គីឡូក្រាមនៅក្រុងនោះគឺព្រ Philip Engelos ដែលជាជ័យទី2មកពីប្រទេសអាឡាមងនិង Avin Mebody ជ័យទី3មកពីប្រទេសអរង Pasco Nicolai ជ័យទី4មកពីប្រទេសអូបេគីស្ថានហើយម្តាយប៉ុណ្ណោះក៏នៅមានការប្រកួតគូពិសេសជក់ចិត្តជាច្រើនគូទៀតដូចជាការប្រកួតគូមិត្តភាពអន្តរជាតិអ្នកលេងជើងកងហោះក៏រមាក់ចាន់រីកជួបប្រកួតជាមួយក ලා ករមកពីប្រទេសទូគីគឺ Mizem Edil Nija និងក ලා ករណារចុងកំពឹស Aimley Lee ជួបតតាំងជាមួយនឹងក ලා ករមកពីប្រទេសរុស្ស៊ី Happy String ជួបគ្នានៅក្នុង ថ្ងៃទី11ខែមេសាឆ្នាំ2024ស្អែកនេះកម្មវិធីនឹងចាប់បន្តនៅម៉ោង8:00តទៅនៅមានការផ្សាយផ្ទាល់លើកช่องទូរទស្សន៍ Channel HD TV និងលើ Facebook Page Bigen Spark ផងដែរ